តើនឹងមានអ្វីកើតឡើងនៅពេលដែលធម្មបាលកុមារមនុស្សលោកធម្មតាម្នាក់ដែលមានអាយុត្រឹម7ឆ្នាំដែលមានប្រាជ្ញាខ្លាំងក្លាដល់ថ្នាក់ដល់កបិលមហាព្រហ្មដែលស្ថិតនៅឋានសួគ៌ក៏មិនអាចនៅស្ងៀមបាន មុនពេលមនុស្សចេះរាប់ខែរាប់ឆ្នាំតើគឺជាអ្នកណាជាអ្នកកំណត់ថ្ងៃខែឆ្លងឆ្នាំថ្មីដែលយើងប្រើរហូតមកដល់សព្វថ្ងៃហើយហេតុអ្វីថ្ងៃមហាសង្ក្រាន្តត្រូវមានទេពធីតា7អង្គនេះយាងចុះមក ហើយសាច់រឿងទាំងអស់នេះវាមានទំនាក់ទំនងអ្វីជាមួយនឹងយើងសពថ្ងៃនេះទាំងអស់នេះមាននៅក្នុងរឿងទេពធីតាមហាសង្ក្រាន្តទាំង7អាចកំបាំងដែលគ្រប់ឆ្នាំត្រូវបាំងបដូរ កាលពីព្រេងនាយនៅដើមនៃផាតកັບមុនពេលពិភពលោកស្គាល់ពេលវេលាដូចសពថ្ងៃ មុនពេលមនុស្សរាប់ឆ្នាំរាប់ខែរាប់ថ្ងៃ នៅលើផែនដីនេះ មានសេដ្ឋីមួយ ដែលមានបុត្រតែម្នាក់គត់ឈ្មោះថាធម្មបាលកុមារនេះមិនមែនជាកុមារធម្មតាទេ តែជាកុមារដែលកើតមកជាមួយវាសនាដ៏អស្ចារ្យនិងចំណេះវិជ្ជាដែលលើសលប់ជាងមនុស្សទាំងឡាយ តាំងពីអាយុទើបតែ7ឆ្នាំប៉ុណ្ណោះធម្មបាលកុមារបានរៀនចេះចប់គម្ពីរត្រៃវេទទាំងមូល ជាគម្ពីរបុរាណដ៏ជ្រាលជ្រៅដែលសូម្បីតែមនុស្សពេញវ័យជាច្រើនក៏មិនអាចសិក្សាឲ្យចប់បាន ចំណេះដឹងរបស់គាត់មិនត្រឹមតែស្ថិតនៅក្នុងអក្សរឬទ្រឹស្ដីទេប៉ុន្តែស្ថិតនៅក្នុងប្រាជ្ញា និងការយល់ដឹងអំពីលោកធាតុទាំងមូល សេដ្ឋីជាបិតាឃើញបុត្ររបស់ខ្លួនមានវាសនាដូច្នេះក៏បានសាងប្រាសាទមួយយ៉ាងស្ងប់ស្ងាត់ឲ្យធម្មបាលកុមារស្នាក់នៅប្រាសាទនោះស្ថិតនៅទៀបដើមជ្រៃមួយដ៏ធំ ក្បែរឆ្នេរទន្លេ ដែលជាទីអាស្រ័យនៃបក្សីទាំងឡាយទីនោះជាកន្លែងស្ងប់សុទ្ធស្អាតឆ្ងាយពីភាពចលាចលនៃលោកីយ៍នៅក្នុងប្រាសាទនោះ ធម្មបាលកុមារមិនត្រឹមតែសិក្សាគម្ពីរបុរាណទេប៉ុន្តែថែមទាំងចេះភាសាបក្សីទាំងពួងផងដែរសំឡេងបក្សីដែលមនុស្សស្ដាប់មិនយល់សម្រាប់គាត់វិញគឺដូចជាសំឡេងមនុស្សនិយាយគ្នា ពីការស្ដាប់ធម្មជាតិធម្មបាលកុមារបានរៀនយល់អំពីច្បាប់នៃជីវិត និងសេរីសួស្តីរបស់សត្វនិងមនុស្សក្រាលក្រាលទៅ ធម្មបាលកុមារក៏ក្លាយជាអាចារ្យសម្ដែងមង្គលដល់មនុស្សទាំងពួង មនុស្សពីទីជិតទីឆ្ងាយនាំគ្នាមកសួរពាក្យមង្គល សួរអំពីសេចក្តីសុខសេចក្តីចម្រើន និងជីវិតអនាគតពាក្យនិយាយរបស់ធម្មបាលកុមារសិតតែមានភាពត្រឹមត្រូវ និងសមហេតុសមផលដូចជាប្រាជ្ញាដែលបានឃើញអនាគតជាមុន នៅសម័យនោះ មនុស្សលោកក៏មានជំនឿយ៉ាងខ្លាំងលើព្រះមហាព្រហ្មនិងកបិលមហាព្រហ្មដែលជាអ្នកសម្ដែងមង្គលដល់មនុស្សដូចគ្នា ព្រះកបិលមហាព្រហ្មជាព្រហ្មដ៏មានអំណាចនិងមាន